អ្វីដែលពួកយើងចង់បានគឺគ្រួសារធម្មតាមួយដែលមានសុភមង្គលតែសុភមង្គលដែលសាន់ម៉ៅចង់បានគឺមានឪពុកម្ដាយមានអាហារហូបចុកនិងអាចទៅរៀនបាននោះគឺជាសុភមង្គលរបស់គេហើយក្រោយពីឪពុករបស់សៀវមីងបានដេញសាន់ម៉ៅចេញមកសៀវមីងគេតែងតែរករឿងឪពុកម្ដាយរបស់គេនិងប្រាប់ឲ្យពួកគាត់ទៅរកសាន់ម៉ៅត្រឡប់មកវិញប៉ុន្តែដោយសារសាន់ម៉ៅគឺជាក្មេងអនាថាដើរគ្រប់ទីកន្លែងដូច្នេះហើយក៏មិនដឹងថាទៅរកគេនៅកន្លែងណាចំណែកសាន់ម៉ៅឯនេះវិញគេក៏បានយកប្រាក់ដែលឪពុកសៀវមីងឲ្យចំនួន50យន់នោះយកទៅទិញកាសែតដើម្បីយកមកលក់បន្តក៏ប៉ុន្តែរបរមួយនេះវាមានទំនៀមទម្លាប់និងនីតិវិធីរបស់ពួកវាផ្សេងៗជាច្រើនដោយសារសាន់ម៉ៅគេមិនយល់និងមិនមានបទពិសោធន៍នៅក្នុងការលក់កាសែតធ្វើឲ្យគេមានកំហុសដ៏ធ្ងន់ធ្ងរមួយព្រឹកព្រលឹមឡើងនៅមាត់ទ្វារការិយាល័យកាសែតក្មេងៗជាច្រើនបាននាំគ្នាមកអង្គុយចាំដើម្បីទទួលយកកាសែតនៅពេលដែលការិយាល័យកាសែតគេបានបើកទ្វារពួកគេទាំងនោះក៏បានសម្រុកចូលទៅហើយចំណែកសាន់ម៉ៅដោយសារមិនមានបទពិសោធន៍គេមិនអាចចូលបានមុនគេនោះទេនៅពេលដែលគេទិញកាសែតបានហើយកាសែតទាំងអស់ត្រូវបានចែកចាយពេញទីក្រុងទៅហើយអ្នកគ្រប់គ្នាគេសុទ្ធតែមានកាសែតនៅក្នុងដៃសម្រាប់អានបាត់ទៅហើយចំណែកសាន់ម៉ៅកាសែតមួយច្បាប់គាត់លក់មិនចេញដែរគេបានលក់វាតាំងពីព្រឹករហូតដល់យប់ហើយកាសែតគឺអស់តម្លៃនៅពេលយប់នេះឯងដូចគ្មានជម្រើសគេក៏បានយកវាទៅលក់ឲ្យអេតចាយពេលនោះសាន់ម៉ៅគឺខាតអស់ដើមអស់ចុងតែម្ដងប្រាក់50យន់របស់គេគឺនៅសល់តែ3កាក់ប៉ុណ្ណោះសំណាងល្អពេលនោះឪពុកសៀវមីងក៏បានឃើញគេនៅតាមផ្លូវហើយក៏បានយកគេត្រឡប់ទៅផ្ទះវិញហើយពួកគេបានឲ្យសាន់ម៉ៅទៅរៀនជាមួយសៀវមីងទៀតផងយើងអាចនិយាយបានថាសាន់ម៉ៅធ្វើបិទតែគេក្រពិតមែនតែគេពិតជាក្មេងម្នាក់ដែលឆ្លាតខ្លាំងណាស់គេគ្រាន់តែពីមុនធ្លាប់បានស្ដាប់គ្រូបញ្យល់ពីក្រៅបង្អាងប៉ុន្មានដងប៉ុណ្ណោះគេក៏បានចាំគ្រប់យ៉ាងនៅអ្វីដែលលោកគ្រូបានបង្រៀនហើយការចូលរៀនថ្ងៃដំបូងរបស់គេបានធ្វើឲ្យលោកគ្រូនិងអ្នកគ្រប់គ្នាសរសើរគេយ៉ាងខ្លាំងពេលនោះធ្វើឲ្យសាន់ម៉ៅមានអារម្មណ៍ថាអៀនយ៉ាងខ្លាំងចំពោះការសរសើររបស់មិត្តរួមថ្នាក់ការរស់នៅបច្ចុប្បន្នរបស់សាន់ម៉ៅគេមិនហ៊ានសូម្បីតែស្រមៃតែវាបានកើតឡើងចំពោះគេយ៉ាងពិតប្រាកដប៉ុន្តែវាដូចអ្វីដែលលោកគ្រូរបស់គេធ្លាប់និយាយអញ្ចឹងព្រះជាម្ចាស់តែងតែលេងសើចចំពោះសាន់ម៉ៅរាល់ពេលដែលជីវិតរបស់គេរៀងល្អប្រសើរឡើងវាក៏តែងតែមានរឿងអាក្រក់ត្រូវបានកើតឡើងចំពោះគេនៅពេលនោះឪពុករបស់សៀវមីងគាត់ក៏ចាប់ផ្ដើមឆ្លុកវង្វេងនឹងល្បែងប្រណាំងសេះហើយពេលនោះគាត់ស្រមៃចង់ក្លាយជាអ្នកមានភ្លាមភ្លាមបើគាត់ក្លាយជាអ្នកមានគាត់អាចស្នាក់នៅក្នុងទីក្រុងសៀងហៃនេះនឹងមិនចាំបាច់ទៅណាយ៉ាងដើម្បីបន្តមុខរបរពីឪពុករបស់គាត់បន្ទាប់ពីចូលរួមលេងភ្នាល់ជាច្រើនដងកន្លងមកឪពុកសៀវមីងគាត់បានឈ្នះពីការប្រណាំងសេះរហូតដល់40ម៉ឺនយួនហើយដោយសារពេលនោះគាត់បានហូរកញ្ជ្រៀវនិងសប្បាយខ្លាំងពេកក៏ធ្វើឲ្យមនុស្សអាក្រក់ចាប់អារម្មណ៍នឹងគាត់ហើយពេលនោះក៏សុទ្ធតែបាននាំទុកមកឲ្យគ្រួសារទាំងមូលផងដែរ។